សាទរផ្ទះថ្មីវិឡា King នៅបរិយាមេគង្គឡែន ចា ចាបងចង់ដឹងថាពេលដែលបងទទួលផ្ទះថ្មីហ្នឹងបងមានចំណាប់អារម្មណ៍បែបណាដែរបង ចាសម្រាប់ចំណាប់អារម្មណ៍របស់នាងខ្ញុំផ្ទាល់គឺមានអារម្មណ៍ថាសប្បាយរីករាយហើយក៏រំភើបសម្រាប់អ្នកដែលគាត់ចង់ទិញវិឡា King គាត់ត្រូវការបែបពិនិត្យអញ្ចឹងសម្រាប់ម៉ូតផ្ទះរបស់មេកុងឡែនវិឡា King នេះគឺមានភាពបែបពិនិត្យទាក់ភ្នែកយើងតែម្ដងចាទាំងក្រៅហើយខាងក្នុងគឺទូលាយតែម្ដងចា ចុះអ្វីដែលពេលដែលបងចូលមកគម្រោងមេគង្គឡែនដំបូងហ្នឹងអ្វីដែលបងដូចថាមើលទៅដូចទាក់ទាញជាងគេហ៎បង មកពេលដែលបងបានមកមើលសំណង់ផ្ទាល់គឺបងនិយាយទៅគ្រាន់តែឃើញពីខាងក្រៅគឺបងស្រឡាញ់បាត់ហើយចាពីព្រោះគេហៅថារចនាបថបែបអឺរ៉ុប classic អីអញ្ចឹងណាអូនចាមើលទៅគឺទាក់ភ្នែកហើយនឹងសម្ពោះសំណង់ផ្ទាល់គឺយើងមើលតែនឹងភ្នែកគឺមានភាពថារឹងមាំតែម្ដងចាដែលធ្វើឲ្យបងនឹងទុកចិត្តហើយក៏សម្រេចចិត្តក្នុងការទិញផ្ទះនៅទីនេះចា ចាថាបើបងជាម្ចាស់ផ្ទះនៅបរិយាមេគង្គឡែនហើយអញ្ចឹងបងមានពីអីណែនាំតែអតិថិជនក្រោយៗទៀតដែលគាត់ចង់មើលផ្ទះនៅបរិយាមេគង្គឡែនដែរបង ចាក្នុងនាមខ្ញុំជាអតិថិជនរបស់បរិយាមេគង្គឡែននាងខ្ញុំចង់ផ្ដល់យោបល់ទៅដល់បងប្អូនដែលកំពុងតែស្វែងរកនៅប្រភេទផ្ទះចាបងប្អូនអាចជ្រើសរើសនៅប្រភេទផ្ទះរបស់បរិយាមេគង្គឡែនបានពីព្រោះបរិយាមេគង្គឡែនគឺជាបរិយាដែលយើងអាចទុកចិត្តបាន100%ចាផ្ដល់ទំនុកចិត្តដល់អតិថិជនហើយរឹតតែពិសេសនោះគឺបរិយាកាសរស់នៅដែលមានទន្លេអមសងខាងនៅតំបន់ជ្រោយចង្វានេះគឺពិសេសមែនតើបងប្អូនហើយជាប់នឹងផ្លូវជាតិ 6A នេះទេចាហើយខាងបរិយាក៏កំពុងសាងសង់នៅប្រភេទសួនដល់ទៅ5ហិកតាចាអញ្ចឹងគឺថាការរស់នៅក្នុងបរិយាមេគង្គឡែននេះពិតជាផ្ដល់នៅគេហៅថាផាសុខភាពក៏ដូចជាសុភមង្គលពេញលេញសម្រាប់ក្រុមគ្រួសារតែម្ដងចា ចាសូមអរគុណបងដែលបងបានមានទំនុកចិត្តទៅលើបរិយាមេគង្គឡែនយើងហើយក៏សម្រេចចិត្តថាទិញផ្ទះដែលមានតម្លៃជាង1លានដុល្លារនេះទៀតចាបងហើយក៏សូមជូនពរបងឲ្យបងរកទទួលទានមានបានហើយសុខភាពល្អសំណាងល្អបងអរគុណបង ចាអរគុណអូនចា បុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ។